ថ្ងៃនោះមានសំពៅជំនួញដ៏ធំមួយមកពីស្រុកក្រៅបានមកចតនៅកំពង់ផែដើម្បីលក់ដូរទំនិញផ្សេងផ្សេងហើយនាងប្រពន្ធដើរទៅផ្សារក៏ត្រូវក្រុមចោរទាំង4ស្ទុះមកចាប់និងបំរុងនឹងវាយដំធ្វើបាបនាងដើម្បីសងសឹកមេមាក៏ប្រើល្បិចប្រាប់ទៅចោរវិញថាកុំវាយខ្ញុំអីខ្ញុំកំពុងទៅទារប្រាក់ពីនាយសំពៅបើបានយើងនឹងចែកគ្នាចាយពួកចោរក៏យល់ព្រមតាមនាងបានដើរឡើងទៅលើសំពៅរួចនិយាយកុហកនាយសំពៅថានាងចង់លក់ខ្ញុំបំរើប្រុស4នាក់ដែលឈរនៅលើច្រាំងនោះនាយសំពៅបានតថ្លៃចុះឡើងនាងក៏ព្រមលក់រួចទទួលយកប្រាក់យ៉ាងច្រើនពីនាយសំពៅនាងប្រពន្ធបានបក់ដៃហៅក្រុមចៅពួកចៅស្មានថាបានចែកប្រាក់ក៏នាំគ្នារត់ចុះមកលើសំពៅដោយក្តីត្រេកអរពេលមកដល់ភ្លាមស្រាប់តែនាយសំពៅបញ្ជាឲ្យក្រុមនាវិកចាប់ពួកចៅទាំង4នាក់ដាក់ច្រវាក់ជាប់នៅបាតសំពៅទាំងអស់គ្នាបានប្រាក់ហើយនាងដើរត្រឡប់មកផ្ទះវិញតែដោយសារយប់ពេកនាងក៏ឡើងទៅដេកពួននៅលើមែកឈើធំមួយនៅប្របផ្លូវឯក្រុមចៅវិញដោយសារក្តីខឹងសម្បាខ្លាំងពេកក៏បានផ្ដាច់ច្រវាក់ដាច់រួចរត់គេចខ្លួនចេញពីសំពៅទាំងកណ្ដាលអាត្រៀតពួកចៅបានរត់មកសម្រាកហើយឡើងទៅដេកលើដើមឈើធំដែលនាងប្រពន្ធដេកនោះដែរចៅម្នាក់ឡើងទៅលើជួបនាងក៏បំរុងនឹងចាប់តែនាងប្រើល្បិចខ្សឹបប្រាប់ថាកុំឲ្យអ្នកទាំង3ដឹងនាងនឹងយកគេធ្វើជាប្តីហើយចែកប្រាក់គ្នាចាយចៅនោះជឿតាមក៏លូកដៃទៅអោបថើបនាងប្រពន្ធលួងលោមឲ្យលិតអណ្ដាតគ្នាដើម្បីស្បត់រួចនាងក៏ខំអណ្ដាតអាចៅនោះដាច់មួយកំណាត់រុញទម្លាក់ចុះដីអាចៅនោះធ្លាក់មកដីនិយាយមិនច្បាស់ឮតែឡូឡូពួកចៅ3នាក់ទៀតស្មានថាជានីសំពៅដេញចាប់ក៏លោតចុះពីលើឈើរត់យកប្រាស់អាយុរៀងរៀងខ្លួនទៅលុះព្រឹកប្រហៀមឡើងក្រោយពីល្បិចកលបានសម្រេចជោគជ័យនាងប្រពន្ធក៏បានលុបចុះពីលើដើមឈើទាំងចិត្តត្រេកអរនិងបានក្តាប់ថង់ប្រាក់យ៉ាងណែននៅក្នុងដៃនាងបានដើរត្រឡប់ទៅផ្ទះវិញទាំងរឹកពៀហឺហានិងមានមោទនភាពចំពោះប្រាជ្ញាមាយារបស់ខ្លួនដែលអាចរកប្រាក់បានយ៉ាងច្រើនឯបុរសជាប្តីដែលនៅផ្ទះវិញបានបឹងរឿងរ៉ាវទាំងអស់តាំងពីដើមមកក៏អង្គុយចាំមើលផ្លូវប្រពន្ធត្រឡប់មកវិញពេលមកដល់ផ្ទះនាងភ័យស្លន់ស្លោពេលឃើញប្តីនៅរស់តែដោយសារមាយាច្រើននាងក៏លាក់ថង់ប្រាក់រួចធ្វើពុតជាញញឹមផ្អែមល្ហែមដាក់ប្តីដូចគ្មានរឿងអ្វីកើតឡើងរឿងរ៉ាវមាយាស្ត្រីនេះបានបង្ហាញពីល្បិចកលនិងប្រាជ្ញាដ៏វាងវៃរបស់មនុស្សស្រីម្នាក់ៗហើយសាច់រឿងនេះត្រូវបានបញ្ចប់ត្រឹមនេះសូមអរគុណ។